បាទសួស្តីបងប្អូនគ្រូសិស្សឆ្នាំទី2ចំនួន38ទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែកអំលែកបន្តិចព្រោះថាពេលណាដែលយើងចេះយើងធ្វើការងារទៅវារហ័សហើយបានលឿនណាដូចកាលពីម្សិលមិញមានការងារមួយដែលក្រសួងបានឲ្យធ្វើបាទពាក់ព័ន្ធនឹងដាក់ឈ្មោះបងប្អូននឹងនៅក្នុងក្រុម Telegram ដោយមានជាអសរតាំងណាបាទដល់គេទៀមទាឲ្យយើងទៅសេះបែបនេះបាទឲ្យទៅសេះបែបនេះមានតែទៅសេះឈ្មោះជាអសរឡាតាំងហើយមានកតុយគឺអសរស៊ីខាងមុខនេះធំបាទនាមទៅដាក់អសរដើមនាមតកុលធំនាមខ្លួនធំក្រៅពីហ្នឹងអសរទូចហើយមានថែមអសរតែឥឡូវសំខាន់គឺបានអសរនេះអញ្ចឹងដោយសារខ្ញុំមានឈ្មោះអ្នកទាំងអស់គ្នាស្រាប់នេះមានឈ្មោះស្រាប់អញ្ចឹងឈ្មោះនេះជាអសធំទាំងអស់អញ្ចឹងក្នុងវីដេអូនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាគឺរបៀបបំលែងតួអសនៅក្នុង Microsoft Excel ណាកាលណាយើងធ្វើទៅលឿនបើមិនយើងអង្គុយវាយឡើងវិញយូរនេះអញ្ចឹងខ្ញុំបំលែងទៅបាននេះអូខេអញ្ចឹងខ្ញុំបង្ហាញអំពីវិធីបំលែងឥឡូវខ្ញុំបង្កើតស៊ីតមួយហើយទាញឈ្មោះអ្នកទាំងអស់គ្នាចូលបាទអូខេចឹងមកអូខេនេះចឹងឈ្មោះអ្នកទាំងអស់គ្នាធំទាំងអស់អញ្ចឹងយើងចង់បានជាអសរតូចឬក៏អសរធំខ្ញុំដកអសរធំបន្តិចអូខេ Times New Roman ទំហំ12អូខេអញ្ចឹងអសរឈ្មោះអ្នកនរនេះធំទាំងអស់អញ្ចឹងដើម្បីឲ្យវាតូចឬក៏ធំឬក៏នាមតកូលធំនាមខ្លួនធំយើងត្រូវធ្វើម៉េចអញ្ចឹងរូបមន្តបំលែងតួអក្សរនៅក្នុង Microsoft Excel គឺមាន3រូបមន្តបាទគឺមានរូបមន្ត1គឺរូបមន្ត lower គឺបំលែងទៅជាអក្សរតូច lower case បាទនេះបាទ lower នេះបាទបាទ lower ហ្នឹង1 upper នេះ2បាទបំលែងទៅជាអក្សរធំហើយមួយទៀតចង់ឲ្យនាមតកូលអតួអសនៅខាងមុខនាមតកូលធំនិងនៅខាងមុខនាមខ្លួនធំគឺប្រើរូបមន្តមួយទៀតគឺ proper ណានេះ proper អញ្ចឹងឥឡូវឈ្មោះអ្នកនរអស់គ្នាជាអសធំអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំចង់បំលែងទៅជាអសតូចខ្ញុំវាយសញ្ញាស្មើឲ្យ lower lower មកនេះដាក់ចុច lower មកបើកវងកញ្ចក់តួអសដែលយើងចង់បំលែងនេះបិទវងកញ្ចក់មកវិញ enter មកនេះអញ្ចឹងវាទូចទាំងអស់នេះឃើញទេបាទបាទទូចហើយអញ្ចឹងអូម៉ាតែយើងចង់បំលែងអក្សរទូចទៅជាអក្សរធំយើងប្រើរូបមន្តមួយទៀតគឺ upperបាទ upper នេះ upper select ដល់អក្សរទូចហ្នឹងមកបិទវងខ្ចក់វិញទៅអស់មកវាទៅអក្សរធំបាទហើយមួយទៀតវាបំលែងតួអក្សរឲ្យអក្សរនាមតកូលនេះធំហើយដើមអក្សរនាមខ្លួននេះធំតែក្រៅហ្នឹងទូចអញ្ចឹងយើងប្រើរូបមន្តមួយគឺ properបាទ proper ហ្នឹងមកហើយជ្រើសរើសអត្ថបទដែលយើងចង់មកសេបំលែងហ្នឹងមកបិទវងចោតអញ្ចឹងមកនេះខំដាវីតអញ្ចឹងខំដាវីត K នេះធំ D នេះធំហើយយើងអោសអញ្ចឹងមកអូខេតួនអញ្ចឹងនៅក្នុងនេះគឺយើងបានរូបមន្ត3ទី1រូបមន្ត lower គឺសម្រាប់បំលែងតួអក្សរពីធំមកតូចអពបំលែងតួអសពីតូចទៅធំ
proper sản phẩm bông lai nhà so đá vận tải ủi thó đôi dây chân bán tua so đại một niềm khuôn thống hay năng niềm từ cổ thống cái lại bị năng tội tờ nét chân rụp một lại tua so dương miền bảy đó cùng